វីដេអូក្នុងរឿងអត់មានជើងទេប៉ុន្តែមកមើលក្រៅឆាកតិចវិញបាទថ្ងៃនេះមួយថ្ងៃពេញជាមួយនឹងខ្ញុំនិងនាងបងប្អូនទាំងអស់គ្នាទៅមើលសកម្មភាពក្រៅឆាកថតរឿងខ្មោចរបស់ខ្ញុំអើប៉ក្រឹងប៉ក្រឹងអូរ៉ាវរ៉ាវវ៉ាវវ៉ាវអូកុំមិនបកាច់មួយហ៎ធ្វើបកាច់ដោះធ្វើបកាច់មួយដោះបេអឡឹងខ្ញុំធ្វើផ្លេបកាច់ឲ្យដោះតែមុននឹងចាប់ដើមវីដេអូនេះសូមណែនាំបន្តិចសិនឈុតលេលៀមមុខ TGN ជាបារតបញ្ហាស្បែកមុខជាច្រើនដូចជាមុនតូចមុនធំមុនដំបូកមុនផ្ទុះមុខអាលែកស៊ីនិងបញ្ហាជាច្រើនទៀតដែលស្បែកមុខយើងតែងតែកើតឡើងអញ្ចឹងក៏ភ្លេចណាឈុតលេលៀមមុខ TGN មិនបាច់គិតមិនខ្វល់ខ្វាយច្រើនទេគ្រប់ផលិតផលរបស់ TGN បើសិនជាប្រើឲ្យមិនត្រូវក្រុមហ៊ុននឹងធានាសងប្រាក់វិញអូយក៏មែនតែនបងប្អូនទាំងអស់គ្នាបើខ្លងមកយើងបានមកយកបុរាណនៅក្នុងវត្តបាទគាត់បានមកដល់ទីតាំងមុនអញ្ចឹងឥឡូវនេះគឺថាយើងចាប់ដើមមកដល់កន្លែងទីតាំងថតអីហើយនេះសកម្មភាពខ្ញុំចាប់ដើមថតតែប៉ុន្តែបងប្អូនទាំងគ្នាខ្ញុំថតរឿងមួយគឺមានក្រុមការងារផ្ទាល់ខ្លួនមានកាមេរ៉ាមែនអីច្បាស់លាស់ដែរប៉ុន្តែបងប្អូនស្គាល់ថាហេតុអីបានខ្ញុំយកកាមេរ៉ាមកថតខ្លួនឯងវឹបវឹបអញ្ចឹងណាដោយសារតែប្លង់ខ្លះមិនមែនថាខ្ញុំអត់ຕົកចិត្តកាមេរ៉ាមែនរបស់ខ្ញុំទេប៉ុន្តែខ្ញុំខ្ជិលនិយាយច្រើនខ្ញុំឲ្យគាត់ឈរមើលហើយខ្ញុំថតអញ្ចឹងពេលលឹកហើយពេលដែលខ្ញុំនិយាយមួយម៉ាត់ទៅគឺគាត់យល់ថាអ្វីខ្ញុំចង់បានហ្នឹងគឺគេអញ្ចឹងណាហ្នឹងហើយអូខេហើយនេះខ្ញុំពងអង្គុយមើលប្លង់ហើយថាគូយកបានអត់អញ្ចឹងណាហ្នឹងហើយការងារខោតប៉ុណ្្នឹងឯងហើយនេះគឺក្រុមការងារខ្ញុំគាត់បានថតមកញ៉ៃហើយខ្ញុំអង្គុយគុកហ្នឹងគឺខ្ញុំអង្គុយនឹកថាពេលណាត្រូវថតពេលណាត្រូវអីអញ្ចឹងណាព្រោះឲ្យស៊ីនវាច្រើនបងប្អូនគ្នាហើយនេះគឺតួយើងនេះតួខ្មោចបាទអានេះតួមនុស្សបាទអូនិយាយថាមុខចាំងណាស់បងប្អូនទាំងអស់គ្នាហ្នឹងហើយហើយសកម្មភាពនេះគឺថានេះក្រុមការងារយើងពីរនាក់នេះបាទគឺគាត់ធ្វើការជាមួយខ្ញុំហ្មងឥឡូវយើងកំពុងស្ដាប់យើងកំពុងតែ reaction បត់ទំចេញជួយពេញទឹកខ្មែរជួយអត់ខ្វះតែមិនជួបមកទេអត់ដឹងដល់ហ្មងណាឯងណ ôi ហ៎បងខ្ញុំញ៉ាំលេងដាច់ញ៉ាំបណ្ដាលអឺមានសាច់ការមើលប្រមូដូឌីបាទហើយបងប្អូនណាខ្លះបានមើលឃ្លីបមួយនេះនៅលើ Pack Lenzlin ណា Pack Sasa រឿងខ្មោចដាច់ជើងហ្នឹងហើយបាទនេះគឺ behind the scene គេគឺធម្មតាទេថតធម្មតាទេគាត់ថាខ្ញុំមានក្បួនថតរបស់ខ្ញុំអញ្ចឹងណាហ្នឹងហើយជើងឃើញជើងមនុស្សធម្មតានោះជើងធម្មតានឹងមានទៅអីគាត់ថាពេលថតហ្នឹងគឺយើងមានក្បួនយើងថតកាត់ជើងចេញអញ្ចឹងណាពណ៌ថ្ងៃហ្នឹងជាមនុស្សគឺជាខ្មោចណាបាទអូមើលទៅលងភឹកសបុលហ្មងបាទខ្ញុំហ៊ានចង់ផុសណាវាវាសាហាវពេកនេះសកម្មភាពពេលយប់បាទប្លង់ថ្មីបាទអូខេក្នុងរឿងហើយនេះគឺទឹកមុខម៉ោងប្រហែលជាជិតមួយយប់បាទតួខ្ញុំគឺគាត់បាក់ហើយអណិតណាប៉ុន្តែធ្វើម៉េចដើម្បីការងារខ្ញុំអរគុណអ្នកទាំងអស់គ្នាសម្រាប់ជួយការងារខ្ញុំអស់ពីបេះដូងខ្ញុំអរគុណមែនតើខ្ញុំមានទឹកចិត្តថាអរគុណហើយនេះគឺថាទឹកមុខគាត់អូឡូឡូនេះជាការភាពខ្ញុំនេះខ្ទង់ម៉ោងជិតពីយប់បងប្អូនទាំងអស់គ្នាហើយលើខ្ញុំឃើញខ្ញុំលើកាមេរ៉ាថតនោះមានសាច់កាយទេខ្ញុំថតលុបចោលទាំងអស់ហ្នឹងគាត់ថាខ្ញុំវិធានេខ្ញុំចង់ថតរូបលេអញ្ចឹងណាវាអប់សុកឃើញប្លង់ស្អាតតែពេលថតទៅលុបចោលអស់ទេខ្ញុំគ្មានអីទេតែឆ្កែមកឆ្កែស៊ីអាចអូនអូយចុយមាត់ក្រហមល្អមែនគេទៅមកគាត់ញ៉ាំទៅហាចឹងគាត់ញ៉ាំទៅហាចឹងនោះសងសាសំបែកពងនិយាយស្អីគេអាលក្ខណៈថាយើងមិនដេកយើងមានអីជាប់មកអញ្ចឹង
Action. ខ្ញុំមកដឹងថាបងប្អូនទាំងគ្នាធុញនេះក៏អត់ធុញតែវីដេអូនេះសម្រាប់បងប្អូនទាំងគ្នាដែលចង់ដឹងពីសកម្មភាពក្រៅឆាកដែលចង់មើលណាហ្នឹងហើយហើយបើសួរសំណួរមួយថាតើថតរឿងខ្លីៗហ្នឹងស្រួលអត់អត់ស្រួលទេពិបាកណាស់ហើយពិបាកខ្លាំងបើសិនជាអ្នកឆ្លើយថាស្រួលគឺខ្ញុំមិនដឹងថាម៉េចទេថតបែបបែបបានស្រួលទេប៉ុន្តែខ្ញុំថតគឺខ្ញុំថតពិបាកខ្ញុំថតចេញពីបេះដូងខ្ញុំថតមានប្លង់ជិតជាងប្លង់តាមអ្វីដែលខ្ញុំយល់ឃើញហើយខ្ញុំនៅតែខំរៀនបន្តទៀតពី short film រៀនបន្តទៀតនៃការថតរឿងខ្លីៗរៀនបន្តទៀតសន្យាថាយើងធ្វើរហូតទៅដល់ថ្ងៃមួយដែលយើងមានសមត្ថភាពអាចថតកុនបានផលិតកុនបានអត់ដឹងថ្ងៃណាមួយទេប៉ុន្តែយើងព្យាយាមឲ្យអស់ពីសមត្ថភាពរបស់យើងបានប៉ុណ្ណឹងយើងយកប៉ុណ្ណឹងហើយយើងព្យាយាមរហូតហ្នឹងហើយខ្ញុំនិយាយខ្ញុំមិនថាខ្ញុំអួតទេគ្រាន់ថាក្តីសម័យរបស់ខ្ញុំខ្ញុំមានរឿងអីថាខុសហើយបាទនេះបងបុកឡូបាទគាត់អ្នកថតជាមួយខ្ញុំហើយនេះក្នុងប្លង់ក្នុងឡាននិយាយតែពីវិមាត់ទេប៉ុន្តែល្ងឹតដល់យកប៉ាណាបាទនេះគឺប្លង់ខ្មោចចាក់ DJ ឬអត់ទាន់ចេញទេមិនចន់ជើងហ៎ឯងរកក្បាច់អញដែរនេះអាភូមិគេរំចឹងហ៎ភូមិគេរំអញ្ចឹងតាត្រៀម3 2 1 action ទូវ៉ាហូស្កាយអូអូប៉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 ក្រិនប៉ក្រិនប៉ក្រិនប៉ក្រិនស្កាយអូស្កាយអូស្កាយអូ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 ឡៃលមឡៃមកថា are you ready are you ready ចង់គេថា are you ready are you ready ទៅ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  are you ready អីលឿនហើយពីមុខទៅ are you ready ប៉ករិនអូប៉ករិនប៉ករិនអូរ៉ែវរ៉ែវវ៉ាវវ៉ាវអូកោះមានថាកុយពលុយពីខ្លួននិយាយតយអូបូកោះមានថាកុយបាច់ចាក់លយមិញជួយដៃសោះឲ្យបាយប្រកាច់មិញហ៎ធ្វើប្រកាច់ដោះធ្វើប្រកាច់មួយដោះបែឥឡូវខ្ញុំធ្វើផ្លេប្រកាច់ឲ្យដោះខ្ញុំផ្លេប្រកាច់មួយខ្ញុំហាយបាស់បើខ្ញុំមិនខ្វល់ថាអ្នកមើលមកខ្ញុំឈួតខ្ញុំចោខ្ញុំមិនខ្វល់សំខាន់តួខ្ញុំបើសិននេះតួខ្ញុំគាត់លេងផ្លង់រួមខ្ញុំធ្វើមិនឲ្យគាត់សុបាយរួមមកតួខ្ញុំគាត់ធ្វើផ្លង់យំគឺខ្ញុំធ្វើគាត់យំអញ្ចឹងណាអូខេហើយនេះគឺយើងបានម្ដងបិញឯងខ្ទង់ម៉ង3ភ្លឺបាទម្ដងបិញ3នេះថាដល់ម៉ង3ហើយបាទគឺនេះអំពូល hack រៀនខាងធ្វើ packហើយខ្ញុំខ្លាចដែរហើយណាមួយមកក៏គួរខ្លាចហើយនេះគឺថាបានមកដល់សន្ធមមុខដើម្បីថតប្លង់បញ្ចប់រឿងហើយនេះខ្ទង់មក4.75ភ្លឺណាខ្ញុំនិយាយនេះក៏រៀងអើដែរពួកឲ្យញាពេលយប់ហើយសកម្មភាពខ្ញុំថតតទៀតហើយបាននេះគឺក
កែវកាខ្ញុំអញ្ញាញមែនតែនោះតែហត់ហើយណាពេលហ្នឹងគឺអស់ហើយតែបើខ្ញុំឈប់គឺខ្ញុំអលីអញ្ចឹងខ្ញុំនៅថតថតទៀតហើយអត់នៅក្រុមការងារណាស់តោភ្លឺរហូតលើតែអរគុណសម្រាប់ភើបៃដូធ្វើការមកខ្ញុំអរគុណបងប្អូនអរគុណរឿងក្រោយៗខ្ញុំថតតែមើលទៀតបើសិនជាចង់មើល behind the scene ណាខ្ញុំថតអត់សាហាវសាហាវមើលហ្មងបាទដូចជាអាប្លង់បែងភាកខ្លួនបែកជា2អីចឹងណាខ្ញុំថតទៅពីរបៀបថតអូខេបាយបាយអរគុណច្រើនកុំភ្លេចជាមួយនឹង TGN ណាបងប្អូនអរគុណបាយបាយជួបគ្នាជាមួយនឹងខ្ញុំបាទវីដេអូក្រោយ